សួស្តីអ្នកទាំងអស់គ្នាជាមួយខ្ញុំកណ្ដាលទីរ៉ៃថ្ងៃនេះខ្ញុំពីរៀនអ្នកទាំងអស់គ្នាពីវិធីបំបត្តិភ្នែកខ្មៅថាគ្រឿងផ្សំរបស់ខ្ញុំមានអីគេខ្លះតោះយើងស្ដាប់ទាំងអស់គ្នាចាបាទអ្នកទាំងអស់គ្នាឥឡូវគឺគ្រឿងផ្សំទាំងអស់គ្នាគឺដំបូងដូចខ្ញុំលើកថាអ្នកទាំងអស់គ្នាជួយកុំភ្លេចយកyogurt នេះគឺyogurt សុទ្ធអត់មានជាលបាយឬក៏ផ្លែឈើអីផ្សេងៗដែលផ្សំខាងក្នុងហ្នឹងទេអញ្ចឹងយើងយកមកលាយជាមួយនឹងគ្រឿងផ្សំរបស់យើងមកទៅចាយូហ្គើតខ្ញុំដាក់ប្រហែលជា1លភាកន្លះអ្នកទាំងអស់គ្នាហើយបន្ទាប់មកគឺអ្នកទាំងអស់គ្នាគួរជ្រើសរើសយកកាក់តែពួកនេះណាហើយបើលីបតនណាអានេះខ្ញុំយកតែកាក់តែគឺបែបនេះអ្នកទាំងអស់គ្នាហើយចាំយើងធ្វើការកាត់ខាងលើជីងទៅកាត់ខាងលើជីងតិចដើម្បីយកកាត់តែខាងក្នុងយកមកបិទលើក្រុមភ្នែករបស់យើងហ្នឹងអ្នកនរគ្នាតោះយើងកាត់ក្បាលវាចេញមកហើយយើងធ្វើការកូរវាឲ្យសព្វទៅអ្នកនរគ្នាគឺបែបនេះអូខេឥឡូវយើងកូរវាសហើយវាចេញរាងបាយសូកូឡាចឹងអ្នកទាំងអស់គ្នាវាបាយរាងសូកូឡាហើយណាវាចេញជាតិតែមកហើយឥឡូវយើងដាក់ជាមួយ NNO អូខេឃើញច្បាស់ណាឥឡូវខ្ញុំឲ្យ NNO ឲ្យNNO នេះវាមានវីតាមីនច្រើនអ្នកទាំងអស់គ្នាគឺជាពិសេសគឺផ្ដោតលើវីតាមីន E ហ្នឹងពេលយើងដាក់គ្រឿងផ្សំចូលចឹងទៅវាធ្វើឲ្យភ្នែករបស់យើងត្រជាក់ហើយអត់ខ្មៅភ្នែកយើងណា NNO យើងដាក់ពីគ្រាប់ទៅអូខេឥឡូវយើងធ្វើការកាត់សិនដាក់ពីគ្រាប់បានហើយអ្នកទាំងអស់គ្នាកុំដាក់ច្រើនពេកល្អពេញនឹងលើហើយយើងដាក់ចុះហើយយើងនឹងធ្វើការកូរទៀតសិនទៅអូខេតើអ្នកទាំងអស់គ្នាធ្វើការលាបទាំងអស់គ្នាណាមើលផលទាំងអស់គ្នាថាវាជួយគេខ្លះហើយពិបាកមែនអត់តើជាមួយខ្ញុំលាបលើមុខខ្ញុំអ្នកទាំងអស់គ្នាមើលណាចាំតិចខ្ញុំយកចុះមកមើលសិន
បើសិនអ្នកទាំងអស់គ្នាជួនកន្លែងណាខ្លាំងអញ្ចឹងឬក៏ខ្មៅខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាដាក់ហេងច្រើនតិចទៅតែ LNO ដាក់តែមួយបានហើយដាក់ yogurt ម្លឹកព្រាយបានហើយរៀងខាប់តិចណាអានេះខ្ញុំដាក់ឡើងម្លឹកព្រាយកន្លះដល់ពេលអញ្ចឹងទៅរៀងហៀវវារៀងពិបាកដាក់លើភ្នែកយើងណាអូអ្នកទាំងអស់គ្នាបិទលើភ្នែកគេឡើងត្រជាក់សុកហ្មងអ្នកទាំងអស់គ្នាមើលអត់អស់លុយច្រើនទេអានេះធម្មជាតិសុកបាយប្រើបាន6ខែតែខាងក៏សួរខ្ញុំថាហាក់តែបានភ្នែកខ្ញុំនៅយប់ហើយអត់ខ្មៅអញ្ចឹងអានេះគឺរូបមន្តរបស់ខ្ញុំហើយនៅយប់ឡើងអត់ខ្មៅភ្នែកតែដល់ភ្នែកសាកបានអូខេឥឡូវខ្ញុំលាបហើយអូខេឥឡូវខ្ញុំកំណត់នីតិទាំងអស់គ្នាណាថាផលដែលខ្ញុំបត់លើភ្នែកនោះគឺផ្លែខ្លាំងនៅប៉ុណ្ណាអូខេដល់សាទៅ15នាទីតែបើអ្នកទាំងអស់គ្នាមានពេលអញ្ចឹងដាក់20ទៅ25ទៅព្រោះក្នុងវីដេអូនេះខ្ញុំចង់ធ្វើឈុតខ្លីៗហើយសម្រាប់អ្នកទាំងអស់គ្នានឹងបានផលពិតទៅវិញអូខេអ្នកទាំងអស់គ្នាឥឡូវ15នាទីហើយឥឡូវខ្ញុំធ្វើការសម្អាតចេញណាអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចាំតិចណាខ្ញុំទៅសម្អាតវាចេញសិនអ្នកទាំងអស់គ្នាមកជិះពីនេះភ្នែករបស់ខ្ញុំទំលៀងហើយមើលឡើងក៏ចាក់គ្រងភ្នែកមកហើយឡើងតឹងអ្នកទាំងអស់គ្នាភ្នែក
vừa này đó thì hai bữa tao mới vừa ca liệp cream liệp khủng này nhé anh ấy cái hai chế âm solution như liệp khủng nàyហើយយើងជួយវាទៅធ្វើការម៉ាស្សាដើម្បីភ្នែកយើងបានផលលឿនណាហើយបើសិនជាយើងលាបតែ cream ទេក៏អត់បានផលអីលឿនដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចអោបម៉ាស់នៅក្នុងភ្នែកយើងហើយចាំធ្វើការលាប cream នៅក្នុងភ្នែកយើងថែមទៀតមកអានេះគឺផលលឿនមែនតើហើយយើងស្អាតទៀតស្អាតណាแต่ออกเนี่ยไอโหติงบ้านนั่นสกินดิเซอร์นั่นมันใช้ของโคตรชัดไปกว่าแต่ไม่อันเนี่ยแบบมันก็มันก็ไรสับมองผมเอาปากจ้องมาก่อนคลายโอเคแล้ววิดีโอนี้มันก็จบทำนังให้นะขอบคุณที่ติดตามเนี่ยสมัยการดูสแนปวิดีโอก็คลิกไลค์ subscribe ให้ช่วยกันดัง